ម៉ែកូនបិតឆាមីជាមួយនឹងសាច់ជ្រូកចិញ្ច្រាំសានេះនិយាយថាឆ្ងាញ់អូឆ្ងាញ់ឆ្ងាញ់ជាងលើកមុនទៀតដោយសារម៉ែកូនបិតបន្ថែមជាមួយនឹងរសជាតិថ្មីដាក់ជាមួយនឹងស្លឹកជីនិងវងនេះអ្នកគ្នាឆាជាមួយនឹងមីសាច់ជ្រូកចិញ្ច្រាំហ្នឹងណាឆ្ងាញ់មែនតើក្លិនវិញនឹងក្រអូបឆ្ងាញ់តែម្ដង ជាកាលពីមុនឆាហូបដែរប៉ុន្តែឆាបែបធម្មតាដាក់តែសាច់ជ្រូករួមជាមួយនឹងមីទេអ្នកនរគ្នាដែរដាក់ជាមួយនឹងស្លឹកជីនិងវងចឹងទេតែសារនេះម៉ែកណ្វិតបានរូបមន្តមកថ្មីឆ្ងាញ់តែម្ដងសម្រាប់មីយើងយកមកត្រាំជាមួយនឹងទឹកកកដាក់ជាមួយទឹកត្រជាក់បន្តិចទៅដើម្បីឲ្យរសៃមីរបស់យើងនឹងស្វិតល្អសម្រាប់សាច់ជ្រូកយើងយកអាសាច់ជ្រូកសុទ្ធណាកុំយកអាសាច់3ជាន់ពុកម៉ែមកគ្នាយើងក៏ច្រាំវាឲ្យម៉ត់មករួចហើយយើងដួសទុកម្ដុំសិនឥឡូវយើងរៀបចំបេះជីនិងវងវិញម្ដងពុកម៉ែបងប្អូនអរគ្នាបងបងដែលឆាមីដាក់ជាមួយនឹងជីនិងវងអត់ចង់ដាក់ជីនិងវងក៏បានដាក់ជាមួយនឹងម្រះប្រូក៏បានដែរស្រេចតែបងបងចូលចិត្តយើងប្រើខ្ទឹមសនឹង4 5កពើមកដាក់ម្ទេស4 5គ្រាប់មកចូលចិត្តហឹរខ្លាំងដាក់កាន់តែច្រើនក៏បានដែរយើងគ្រាន់តែបុកវារៀងបែកបែកម៉ត់ម៉ត់តិចតិចមកបានហើយឥឡូវយើងក៏លេចមកមើលមីរបស់យើងក្រោយពីត្រាំបានរយៈពេល15ទៅ20នាទីសរសៃមីរបស់យើងចាប់ដើមរីកហើយយើងចាប់ដើមដាក់ខ្លាញ់ដាក់ម្ទេសខ្ទឹមដែលយើងបានបុកបាញ់មិញហ្នឹងបំពងវាឡើងឈ្ងុយមើលតែយើងបំពងខ្ទឹមបានឡើងឈ្ងុយហើយយើងដាក់ជាមួយនឹងសាច់ជ្រូករបស់យើងចូលយើងឆាសាច់ជ្រូកហ្នឹងឲ្យវារៀងឆ្អិនតិចមករួចហើយចាំយើងចាប់ដើមចាក់គ្រឿងចូលហើយគ្រឿងហ្នឹងគឺមានអីច្រើនទេមានជាមួយនឹងទឹកប្រេងខ្យងទឹកត្រីបន្តិចមកដាក់ជាមួយនឹងម្សៅស៊ុបខ្នុរបន្តិចប៊ីចេងបន្តិចហើយស្ករយើងដាក់ចំនួន2ស្លាបព្រាបាយមកពុកម៉ែមកគ្នាសម្រាប់រសជាតិគ្រឿងណាស្រេចតែបងបងចូលចិត្តចូលចិត្តរសជាតិបែបណាយើងក៏ដាក់រសជាតិបែបហ្នឹងទៅយើងដាក់គ្រឿងរួចរាល់ហើយយើងភ្លក់មើលបានរសជាតិឆ្ងាញ់ដែលយើងចង់បានហើយចាំយើងដាក់មីចូលឃើញអត់ពុកម៉ែមកគ្នាសរសៃមីរបស់យើងឡើងស្វិតទន់ល្មើយតែម្ដងអត់ចាំបាច់យករស្រោជាមួយនឹងទឹកក្តៅទេត្រាំតែជាមួយទឹកត្រជាក់ចឹងមកសរសៃមីរបស់យើងស្វិតហើយឆ្ងាញ់ទៀតអ្នកនរគ្នាអត់រីកទេណាសរសៃមីឃើញអត់ដោយមកឃើញម៉ែកណ្វិតឆាក្នុងវីដេអូហ្នឹងចឹងយើងឆាមីចូលគ្នាបានជាមួយនឹងសាច់ជ្រូកហើយយើងដាក់ជាមួយនឹងជីនិងវងចូលតែម្ដងគ្រាន់តែដាក់ជីនិងវងចូលភ្លាមក្លិននឹងឈ្ងុយក្រអូបតែម្ដងខ្ញុំយកចិត្តជីនិងវងណាអ្នកទាំងអស់គ្នាអើយជាតិហ្មងចំពុកម៉ែបងប្អូនអ្នកគ្នាចូលចិត្តជីនិងវងទេប្រើម្រះប្រូក៏បានដែរដាក់ម្រះប្រូក៏បានដែរអ្នកគ្នាឆ្ងាញ់ដូចគ្នាសាច់របងបងចូលចិត្តដាក់នឹងវងក៏បានដាក់ម្រះប្រូក៏បានដែរឥឡូវនេះឆាមីជាមួយនឹងសាច់ជ្រូកច្រាមដាក់ជីនិងវងរបស់យើងគឺបានរួចរាល់ហើយអ្នកទាំងអស់គ្នាឆ្ងាញ់ណាស់ជាតិណាស់ពុកម៉ែបងប្អូនអ្នកគ្នារសជាតិរៀងឲ្យប្រៃហិលប្រៃហិលតិចតិចយ៉ាងឆ្ងាញ់ហ្មងបងមកចូលចិត្តរសជាតិបែបណាដាក់រសជាតិបែបហ្នឹងមើលរសៃមីអ្នកនរគ្នាឡើងស្វិតទន់ល្មើឆ្ងាញ់ហ្មងបើរសៃមីរៀងរីករីកផុយផុយហ្នឹងណាទោះយើងឆាត្រូវគ្រឿងមិនក៏វាមិនសូវឆ្ងាញ់ដែរអាហ្នឹងក៏វាគួបផ្សំទៅជាមួយនឹងសរសៃមីរបស់យើងដែរបើរសៃមីរបស់យើងស្វិតអញ្ចឹងណាដឹងតែឆ្ងាញ់ហ្មងតែបើថារសៃមីរៀងរីករីកផុយផុយហ្នឹងអាហ្នឹងហូបអត់សូវឆ្ងាញ់ទេណាគ្នាផុយផុយរីករីកនៅហ្នឹងនិយាយពីថាខ្ញុំនេះគ្រាន់តែឃើញម៉ែកូនមិត្តហូបតំណងពេកឲ្យម៉ែកូនមិត្តមកកាន់កាមេរ៉ាថតម្ដងខ្ញុំឈរហូបម្ដងមើលអ្នកគ្នាភ្លក់ដាក់មួយម៉ាត់ហើយនិយាយពីថាជាតិហ្មងឆ្ងាញ់ណាស់អ្នកនរគ្នានិយាយមែនបើមិនឆ្ងាញ់មិនចេញជាវីដេអូជូនទេអ្នកទាំងអស់គ្នាតែខ្ញុំថាឆ្ងាញ់គឺឆ្ងាញ់ស្នាដៃរបស់ម៉ែ convert ខ្ញុំគឺដឹងតែឆ្ងាញ់ដឹងតែជាតិហ្មងបងបងគ្នាធ្វើឆ្ងាញ់ជាងម៉ែ convert ខ្ញុំទៀតអានេះយើងចង់ធ្វើជាម្ហូបក្លែមក៏បានហូបជាមួយនឹងបាយក៏បានធ្វើជាម្ហូបហូបលេងក៏បានដែរអ្នកនរគ្នាអើយថ្ងៃត្រង់ថ្ងៃរសៀលឲ្យហេវទិញមីពីរបីកញ្ចប់មកសាច់ជ្រូកមួយខាំពីរខាំយកមកឆាហូបបានមានគ្រឿងផ្សំអីច្រើនទេគ្រឿងផ្សំនៅក្នុងផ្ទះបាយយើងហ្នឹងណាមានទាំងអស់តែម្ដង។